បាទសូមស្វាគមន៍មកកាន់ Channel Smile គេទាំងអស់គ្នាបាទអញ្ចឹងថ្ងៃនេះខ្ញុំនឹងមកប្រាប់អំពីវិធីសាស្ត្រ download យកសៀវភៅបាទតាមរយៈ Play Store ដែលបងប្អូនកុំឲ្យយើងចំណាយលុយច្រើនទៅលើការទិញសៀវភៅបាទព្រោះបើយើងទិញសៀវភៅក៏វាច្រើនដែរបាទអញ្ចឹងដើម្បីងាយស្រួលនោះយើងគ្រាន់តែចូលទៅលើ Play Store បាទចូលទៅលើ Play Store យើងចុច search យើងចង់សិក្សាទៅលើសៀវភៅអ្វីបាទអញ្ចឹងដូចបងប្អូនចង់សិក្សាទៅលើច្បាប់បងប្អូនវាយច្បាប់មកបាទអញ្ចឹងច្បាប់ចេញមកមានច្បាប់ស្ដីអំពីល្បែងស៊ីសងច្បាប់ធ្វើច្បាប់ជាច្រើនបាទយើងចង់មើលអំពីក្រមព្រហ្មទណ្ឌយើងស៊ីក្រមព្រហ្មទណ្ឌមកណាយើងក្រមនីតិវិធីព្រហ្មទណ្ឌអញ្ចឹងបងប្អូននឹងមាននេះកម្រងនីតិកម្រងច្បាប់ព្រហ្មទណ្ឌអញ្ចឹងបងប្អូនអាច download ថា install ទៅលើសៀវភៅបងប្អូនទាំងអស់គ្នាបាទបងប្អូនអញ្ចឹងយើងត្រូវរៀនសិក្សាទាំងអស់គ្នាបាទអញ្ចឹងមានសៀវភៅជាច្រើនដែលបងប្អូនត្រូវជ្រើសរើសយកមករៀនតាមដែលបងប្អូនត្រូវការមានដល់ពីមេរៀននីតិវិធីព្រហ្មទណ្ឌបាទសៀវភៅច្បាប់នានាបាទអញ្ចឹងមានសៀវភៅច្បាប់នានានឹងរបៀបការប្រើប្រាស់ app អីផ្សេងបងប្អូនបាទនិយាយទៅសៀវភៅមានច្រើននៅលើ app របស់យើងអញ្ចឹងបើសិនជាបងប្អូនចាំអារម្មណ៍យើងបងប្អូនអាចចូលទៅលើអ៊ីនធឺណិត Play Store របស់យើងវាយសៀវភៅដែលយើងចង់បានអញ្ចឹងវានឹងចេញឲ្យសៀវភៅជាច្រើនដែលយើងចង់បានបាទអញ្ចឹងបើសិនជាយើងចង់បានដូចជាវប្បធម៌ទូទៅអញ្ចឹងវប្បធម៌ទូទៅនឹងចេញមកវប្បធម៌ទូទៅបាទអញ្ចឹងមានសៀវភៅវប្បធម៌ទូទៅជាច្រើនដែលមានលើបណ្ដាញរបស់យើងបាទអញ្ចឹងបងប្អូនមកយើងចំណាយលុយច្រើនទៅលើការទិញសៀវភៅអញ្ចឹងបងប្អូនអាចចូលទៅ search នៅលើ Play Store នេះបាទអញ្ចឹងសម្រាប់វីដេអូនេះខ្ញុំមានតែប៉ុណ្ណឹងសម្រាប់ចែករំលែកដល់បងប្អូនអញ្ចឹងក៏សូមអរគុណនិងសូមគោរពលា